ព្រះមហាក្សត្រទីមេត្រីទីបំផុតព្រះមហាក្សត្រត្រាស់បង្គាប់ឲ្យដកគោរមងៃអកញ្ញាពីលោកអកញ្ញាឌួងឆាយហើយរាជធានីភ្នំពេញសម្តេចវិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្តីទីនៅកម្ពុជាបានចេញព្រះរាជក្រឹត្យបញ្ចប់គោរមងៃអកញ្ញាពីអកញ្ញាឌួងឆាយនៅថ្ងៃទី18ខែមិនិនាឆ្នាំ2021នេះ ការបញ្ចប់គោរមងារអុកញ៉ានេះក្រោយអតីតភរិយាលោកអុកញ៉ាដួងឆៃបានបង្ហោះคลิปវីដេអូថតចេញពីកាមេរ៉ាសវត្ថិភាពដែលលោកអុកញ៉ាដួងឆៃបានប្រៅអង្គើហឹងសាលឺរូបនាងមុនពេលលេងលះគ្នាដោយកាលពីថ្ងៃទី17កាស្នើសុំបញ្ចប់គោរមងារអុកញ៉ាពីអុកញ៉ាដួងឆៃផងដែរនោះក្នុងសាលាលិខិតរបស់សម្តេចសៃឈុំប្រមុខរដ្ឋស្តីទីបានក្រាបបង្គំទូល ថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាថាត្រូវបានធ្វើឡើងដោយសំដាញអគ្គមហាសេនាបតីដេចុនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើសំណើលេខ210លសចុះថ្ងៃទី16មីនា2021មកទូលព្រះបង្គំជាខ្ញុំដើម្បីស្នើសុំបញ្ចប់គោរមងារអុកញ៉ាពីអុកញ៉ាដួងឆាយ ដោយព្រះរាជាក្រិនបបញ្ចំកោរមងាអុកញ៉ាពីរលោកអុកញ៉ាដួងឆាយមានដូចខាងក្រោមព្រះរាជាក្រិនយើងព្រះករុណាព្រះបានសំដាយព្រះបរមនេននរោដមសីហមុនីយោងតាមសេចក្តីក្រាបបង្គំទូលថ្វាយរបស់សំដាយអកញាមហាសេនាបដីដែលជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទ្រះបង្គំបបញ្ចំកោរមងាអុកញ៉ា អកញាឌួងឆាយធ so nice, ្វ <sayinny alumni and floorboard> <mail bottle> really <radas heartbreaking> ើន <Joshua> ៅរាជធានីភ្នំពេញថ្ងៃទី18ខែមិនិនាឆ្នាំ2021ក្នុងព្រះបរមនាមនិងតាមព្រះរាជត្រាស់បង្គំប្រមុខរដ្ឋស្ដីទីសំដេចវិបុលសេនាភក្តីសាយឈុំចានៅពេលនេះលោកអកញាឌួងឆាយត្រូវបានព្រះមហាក្សត្រត្រាស់បង្គំដកងារអកញាហើយខ្លៃទៅជា លោកដួងឆៃវិញដែលការដកងារនេះផងដែរបន្ទាប់ពីមានរឿងក៏ក្រើកបណ្ដាញសង្គមផ្ទុះវីដេអូដែលលោកអុកយ៉ាបានវាយធ្វើបាបភរិយាមុនពេលដែលលេងលះគ្នាចា៎ហើយតេកតងនូវពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមីនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា